នេះបានមកដល់ឆ្នេរកោហើយបាទឆ្នេរកោខេត្តកែបបាទឆ្នេរកោតែយើងមកព្រឹកពេកអត់ទៅមានមនុស្សច្រើនទេឆ្នេរកោបាទទូកនេសាទបទចម្រៀងគេចឹងទូកនាងនេសាទអត់តែលើទេជលសាឥឡូវយើងកំពុងជិះទៅកែបដើម្បីទៅរកកន្លែងដេក ហើយឆ្នេរកោហើយចេញឆ្នេរកោទៅមានព្រៃកងកាងបាទចេញដល់កែបចិត្តគ្នាប្រហែលជា10គីឡូ13គីឡូពីគ្នាទៅវិញមកពីឆ្នេរកោនេះទៅខេត្តកែបសន្ទុះនេសាទដែរបាទ អូយើងចេញទៅយើងមិនចេញទៅផ្ទះបងចា អត់ទេយើងកាច់ឡើងមកវិញមកផ្លូវចូលរត់ចូលផ្លូវយូរនេះវិញ បើយើងវិញ